ស្រីអ្នកទាំងអស់គ្នាតោះថ្ងៃនេះមករៀនធ្វើពីកាហ្វេគ្រីមរបស់មកទាំងអស់គ្នាសម្រាប់បងបងណាដែលគាត់ទិញម្សៅគ្រីមពីខាងខ្ញុំហើយគាត់វាយអត់ឡើងអញ្ចឹងគាត់អាចចូលមើលវីដេអូនេះបានគ្រីមរបស់មកពួកយើងជាប្រភេទគ្រីមរបស់មកដែរលាយគ្រឿងស្រាប់ពីរោងចក្រអញ្ចឹងយើងអត់ពិបាកក្នុងការលាយគ្រឿងទេតោះបងបងមកមើលវិការធ្វើទាំងអស់គ្នាមុនដំបូងគឺយើងត្រូវដាក់ម្សៅគ្រីមរបស់មករបស់យើង50ក្រាមបន្ទាប់មកយើងដាក់ទឹកដោះគោត្រជាក់ហ្វ្រេសមីយើងនឹង100 ml គឺយើងវាយក្នុងល្បឿនល្មមក្នុងនាទីដំបូងអញ្ចឹងគឺយើងចង់ឲ្យវាសមម្សៅល្អបន្ទាប់មកបាត់យើងវាយវាក្នុងល្បឿនលឿនប្រហែលជា 2-3 នាទីសម្រាប់បងបងណាដែលគាត់មានម៉ាស៊ីនវាយគ្រីមហ្នឹងគឺមុខរៀងអត់សូវញឹកអញ្ចឹងបងបងគឺរៀងផ្អៀងម្សៅហ្នឹងដើម្បីឲ្យវាលឹបក្បាលម៉ាស៊ីនហ្នឹងឲ្យវាខាប់ល្អពេលដែលក្បាលម៉ាស៊ីនលឹបទៅក្នុងម្សៅហ្នឹងទៅគឺវាកាន់តែធ្វើឲ្យម្សៅហ្នឹងកាន់តែខាប់លឿនហើយបងបងរៀងកលែងម៉ាស៊ីនហ្នឹងទៅដើម្បីឲ្យវាកាន់តែខាប់អញ្ចឹងបងបងនិយាយទៅគ្រីមដែលវាយដែលឲ្យល្អត្រឹមត្រូវគឺវារៀងសភាពខាប់មកអត់មានពពុះទេតោះពួកយើងមកមើលវិការឆុងកាហ្វេម្ដងសម្រាប់ខ្ញុំគឺខ្ញុំយកកាហ្វេប្រភេទគ្រាប់យកមកកិននិយាយថាខ្ញុំកិនប្រភេទម៉ាស៊ីនទូចដើម្បីយកមកថតវីដេអូអញ្ចឹងក្នុងកាហ្វេនេះខ្ញុំដាក់ម្សៅកាហ្វេយើងនឹង20ក្រាមបន្ទាប់មកខ្ញុំដាក់ទឹកក្រៅរបស់យើងនឹង120 ml ក្នុង120 ml ហ្នឹងបើតែវាស្រក់អស់ទៅគឺវាជានៅសល់តែ100 ml ទេហើយខ្ញុំនឹងគឺដេកោកែវលឺខ្ជុះខ្ជូតតិចមកបិទបេះដូងបិទអីហ្នឹងទៅហើយបន្តមកគឺខ្ញុំដាក់ទឹកដោះគោដែលខ្ញុំបិទចូលគ្នាហ្នឹងគឺទឹកដោះគោខាប់ហើយនឹង fresh milk បិទចូលគ្នាបន្តមកខ្ញុំដាក់ទឹកកាហ្វេដែលខ្ញុំឆុងមិញហ្នឹងហើយគឺយើងដាក់ក្រែមពងមាន់របស់យើងគឺថាមានសភាពខាប់មែនតើសម្រាប់ក្រែមពងមាន់របស់យើងគឺមានរសជាតិគឺឈ្ងុយខ្លាំងមែនតើឈ្ងុយឆ្ងាញ់ត្រង់ហើយខាងលើហ្នឹងគឺយើងដាក់ដូងលីងគឺស្រួយស្រួយហ្នឹងបងបងគឺពេលដែលបងញ៉ាំមើលបងមកគឺកោទៅខាងក្រោមបានហើយសម្រាប់ក្រែមពងមាន់ជាមួយនឹងដូងលីងហ្នឹងមិនកោទៅក្រោមទេយើងញ៉ាំដូចជារបៀបដូចញ៉ាំចឹង